ជំរាបសួរអតិថិជនរបស់ក្រុមហ៊ុន Sosimico ទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមធ្វើការណែនាំអ្នកទាំងអស់គ្នាមកស្គាល់ជាមួយនឹងម៉ាស៊ីនបោកទ្វារចំហៀងម៉ាក Panasonic ដែលមានទម្ងន់រហូតដល់12គីឡូកន្លះម៉ាស៊ីនបោកនេះដែរមានលេខ model NA 25 CE W1 ម៉ាស៊ីនបោកដែលលោកអ្នកបានឃើញនេះមានការរចនាឡើងជាមួយនឹងរូបរាងថ្មីមានផ្ទៃខាងមុខរាបស្មើមានពណ៌ខ្មៅប្រណិតស័ក្តិសមជាមួយនឹងគេហដ្ឋានសម័យថ្មីម៉ាស៊ីនបោកស៊េរីថ្មីមួយនេះប្រើប្រាស់ជាមួយនឹងមុខងារទឹកក្តៅដែលអាចកម្ចាត់មេរោគបាក់តេរីបានរហូតដល់99.99%និងប្រាប់ស្ថានភាពរហូតដល់95អង្សាសេនឹងអាចកម្ចាត់សារធាតុអាឡែស៊ីបានរហូតដល់99%ជាមួយនឹងសីតុណ្ហភាព60អង្សាសេនៅលើសម្លៀកបំពាក់បានយ៉ាងល្អជាមួយនឹងមុខងារ Blue AG Plus ធ្វើការបោកគក់ជាមួយនឹងទឹកត្រជាក់ប្រើកាំរស្មី UV បញ្ចេញអ៊ីយ៉ុងបូកដើម្បីធ្វើការសម្លាប់មេរោគបាក់តេរីនៅពេលកំពុងបោកគក់ថែមទាំងជួយថែរក្សាសាច់កណ្ដាលឲ្យបានល្អនិងប្រឆាំងជាមួយនឹងបាក់តេរីអាក្រក់បានថែមទៀតផងម៉ាស៊ីនបោកមួយនេះក៏មានជាមួយនឹងមុខងារលាងសម្អាតធុងដោយស្វ័យប្រវត្តិនៅពេលដែលយើងធ្វើការបោកសម្លៀកបំពាក់ជាប្រចាំថ្ងៃម្ដងម្ដងការលាងសម្អាតធុងឲ្យស្អាតនេះគឺជួយការពារការរីកដុះដាលនៃផ្សិតនិងការពារក្លិនមិនល្អនៅក្នុងធុងម៉ាស៊ីនបោកជាមួយនឹងមុខងារ auto dose គឺជាមុខងារជួយសន្សំសំចៃបន្ថែមទៅលើសាប៊ូនិងទឹកក្រអូបរបស់លោកនេះឲ្យសមទៅនឹងបរិមាណសម្លៀកបំពាក់នៅពេលបោកគក់ម្ដងម្ដងមុខងារ AI Eco Navi គឺជា sensor ជួយសន្សំសំចៃភ្លើង10%បន្ថែមពីលើមុខងារ inverter បើសិនជាលោកអ្នកមានចំណាប់អារម្មណ៍ទៅលើម៉ាស៊ីនបោកមួយនេះលោកអ្នកអាចស្វែងរកបាននៅគ្រប់សាខាទាំងអស់របស់ក្រុមហ៊ុន Sosimico សូមអរគុណសូមជម្រាបលា។